្ញុំធ្លាប់ឮគេនិយាយពីថាវិការជាតិអឺធ្លាប់ឮដែរប៉ុន្តែមិនសូវញយដងហ្មងផងពេលដែលខ្ញុំឮសូរពាក្យថាថាវិការជាតិហ្នឹងខ្ញុំគិតថាគឺជាចំណូលរបស់ជាតិដែលបានមកពីការរកតាមវិធីផ្សេងផ្សេងហើយភាគច្រើនថាវិការជាតិត្រូវបានគ្រប់គ្រងឡើងដោយស្ថាប័នរដ្ឋរបស់ជាតិជាច្រើនអឺចំពោះពាក្យថាថាវិការជាតិខ្ញុំគិតទៅគឺថាវិការដែលបានប្រមូលពីប្រជាពលរដ្ឋទៅលើពន្ធអីផ្សេងផ្សេងជាច្រើនដើម្បីយកទៅអភិវឌ្ឍផ្នែកផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាអញ្ចឹងណាថាវិការជាតិគឺជាកញ្ចប់លុយដែលរដ្ឋសភាអនុម័តប្រចាំឆ្នាំទៅឲ្យរដ្ឋាភិបាលសម្រាប់ការប្រើប្រាស់ចំណាយមុខងារផ្សេងផ្សេងខ្ញុំគិតថាគេប្រមូលថាវិការជាតិដោយការឲ្យទៅបង់ពន្ធកម្មសិទ្ធិផ្ទាល់ខ្លួនកម្មសិទ្ធិផ្ទាល់ខ្លួនដូចជាផ្ទះឬក៏ឡានអីអញ្ចឹងប្រមូលពីការបង់ពន្ធព្រោះពន្ធវាមានច្រើនផ្នែកអញ្ចឹងពន្ធផ្សេងផ្សេងអញ្ចឹងត្រូវប្រជាពលរដ្ឋត្រូវបង់ការប្រមូលថវិកាជាតិគឺគេប្រមូលតាមរយៈការយកពន្ធឬជាពន្ធដែលប្រជាពលរដ្ឋបង់ទៅឲ្យរដ្ឋាភិបាលជាដើមយុវជនគំរូមានគំនិតច្នៃប្រឌិតធ្វើការងារសង្គមមានចំណេះដឹងនិងសិលធម៌ល្អ